រឿងធោនៃសេចក្តីល្អពេលដែលព្រះអាទិទេពបង្កើតមនុស្សលោកសត្វរួចហើយព្រះអង្គក៏ទ្រង់យកសេចក្តីល្អទាំងឡាយមកដាក់នៅក្នុងធោហើយក៏យកមកប្រគល់ឲ្យមនុស្សថែរក្សាដើម្បីឲ្យមានសេចក្តីល្អស្ថិតនៅគង់វង្សលើលោកយើងបានយូរអង្វែងតទៅទៀតពេលជ្រើសរើសមនុស្សអ្នកថែរក្សាធោនោះបានហើយព្រះអាទិទេពក៏ទ្រង់យាងទៅកាន់ឋានសួគ៌វិញឯមនុស្សក៏ថែរក្សាធោនោះជាប់នឹងខ្លួនយ៉ាងប្រុងប្រយ័ត្នប្រយែងជាទីបំផុតលុះដល់យូរយូរទៅមនុស្សក៏កាន់តែនឹកឆ្ងល់ចង់ដឹងថាសេចក្តីល្អដែលដាក់នៅក្នុងធោនោះវាមានលក្ខណៈដូចម្តេចទៅចម្ងល់កាន់តែខ្លាំងទៅខ្លាំងទៅធ្វើឲ្យមនុស្សទ្រាំមិនបានទើបដាច់ចិត្តបើកធោនោះមើលគ្រាន់តែបើកគម្របចេញភ្លាមសេចក្តីល្អក៏ហើរអណ្ដែតទៅកាន់ឋានសួគ៌វិញអស់រលីងទៅដែលហេតុដូច្នេះហើយទើបបានជាសេចក្តីល្អលែងនៅជាមួយមនុស្សតទៅទៀតហើយបែរជាទៅនៅឯឋានសួគ៌អស់ទៅកតេអប់រំការសង្ស័យចង់ដឹងចង់ឮអំពីរឿងមួយចំនួនអាចនឹងបង្កឲ្យទៅជាការខាតបង់ទៅវិញ